បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះពំនាំមកនៅល្បិចបន្តិចបន្តួចសម្រាប់បងប្អូនទាំងអស់គ្នាឲ្យបានមើលកំសាន្តហើយក៏ចង់ឲ្យបងប្អូនទាំងអស់គ្នាបានចេះធ្វើដូចគ្នាណាបងប្អូនអញ្ចឹងថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនអំពីតើទៅនឹងលុយនេះបាទអញ្ចឹងខ្ញុំមានលុយក្រដាស់10,000និងលុយក្រដាស់500ហើយខ្ញុំបត់វាបែបហ្នឹងណាបត់វាបែបហ្នឹងហើយមួយមានលុយក្រដាស់500ខ្ញុំនឹងដាក់ចូលទៅក្នុងក្រដាស់10,000បងប្អូនឃើញទេពីអស់គ្នាហើយបាទអញ្ចឹងបងប្អូនឃើញហើយលុយក្រដាស់500នៅក្នុងលុយក្រដាស់10,000អញ្ចឹងខ្ញុំនឹងរាប់1 2 3ដើម្បីឲ្យវារត់ទៅក្រៅក្រដាស់10,000វិញក្រដាស់500នឹងរត់ទៅក្រៅក្រដាស់10,000វិញណាបងមើលតោះណា1 2 3បាទបងប្អូនវានៅពីក្រោយវិញណាពីក្រោយវិញតោះណាបងប្អូនបាទអញ្ចឹងឲ្យវាមកក្នុងវិញបាទយើងរាប់ដូចគ្នាដែរ1 2 3បាទបងប្អូនឃើញទៅខាងក្នុងវិញហ្នឹងខាងក្នុងវិញហ្នឹងបាទអញ្ចឹងខ្ញុំនឹងចាប់ទាញលុយក្រដាស់500ឲ្យចេញក្រៅក្រដាស់10,000ដោយមិនរហែកបងប្អូនណាអញ្ចឹងខ្ញុំចាប់ខណៈជាប់ហើយខ្ញុំនឹងចាប់ទាញលុយក្រដាស់500ចាញ់ពីក្រដាស់10,000ណាមើលមើលតណា1 2 3បាទអូខេបាទចាំបងប្អូនអាចឃើញនេះក្រដាស់500នេះលុយក្រដាស់10,000បាទអត់លហើយទេបងប្អូនមើលទៅបាទខ្ញុំនឹងបញ្ជូនបងប្អូននៅពេលក្រោយណាបាទបងប្អូនអញ្ចឹងយើងមកមើលល្បិចរបស់វាតើគេធ្វើវិញមិនណាអញ្ចឹងយើងមានលុយក្រដាស់10,000ហើយនឹងក្រដាស់5,000អោះក្រដាស់500បាទ10,000ហើយនឹងក្រដាស់500អញ្ចឹងក្រដាស់10,000យើងបត់វាបែបនេះមកទី2អញ្ចេះទៅមកយើងបត់វាបែបនេះណាបែបនេះណាបាទហើយសម្រាប់ក្រដាស់500បាទមើលតើតើ500ណាគេបត់តែនេះបាទបត់តែនេះមើលតន់បងប្អូនកន្លែងនេះសំខាន់អញ្ចឹងយើងបត់បែបនេះមួយត្រឡប់ទៅវិញដែរនេះណាហើយវាមានផ្នត់ដែរនេះបងប្អូនតែកន្លែងផ្នត់នេះគឺសំខាន់អញ្ចឹងយើងបាំងកន្លែងផ្នត់ហ្នឹងមិនឲ្យគេមើលឃើញហ៎បាទអញ្ចឹងយើងយកក្រដាស់10,000មកដាក់ពីមុខក្រដាស់500ប៉ុន្តែយើងមើលទៅដូចយកក្រដាស់500ដាក់ខាងក្នុងក្រដាស់10,000អញ្ចឹងដោយយើងប្រើកន្លែងនេះកលក្ខនេះដាក់ចូលបានមានបងប្អូនឃើញណាឃើញបាទដូចនៅក្នុងហ៎បាទប៉ុន្តែក្បត់គឺពីក្រោយទេអញ្ចឹងយើងសើកចូលមកក្នុងចេញមកសើកចូលក្នុងចេញមកឲ្យគេមើលទៅថាក្រដាស់500គឺនៅក្នុងក្រដាស់10,000ដូចក្នុងក្រដាស់10,000អញ្ចឹងអញ្ចឹងយើងរាប់1 2 3ដើម្បីឲ្យវារត់ទៅក្រៅអញ្ចឹងមិនបាត់ទេបងប្អូននិយាយគាត់ថា1 2 3ទៅយើងវិហានេះឡើងលើចេញមកបាទវាឡើងលើចេញមកគឺរត់ទៅក្រៅបាទពេលលុយក្រដាស់500រត់ទៅក្រៅបាទដល់ពេលយើងរាប់1 2 3យើងទាញអានេះមកក្រោមវិញទៀតទៅតែនេះបាទបងប្អូនមើលមើលដូចនៅក្នុងក្រដាស់10,000អញ្ចឹងបាទអញ្ចឹងយើងចាប់ទាញលុយចេញក្រៅពីក្រដាស់10,000ដោយមិនឲ្យលុយក្រដាស់10,000ឬក្រដាស់500ល្អឯងទេយើងគឺទាញមិនមែនយើងទាញមិនមែននេះអញ្ចឹងខាងនេះយើងចាប់ជាប់ហើយយើងចាប់ជាប់អញ្ចឹងអត់អាចចេញបានតែក៏ពិតគឺយើងទាញមកគឺវាធ្វើក្រៅទេបងប្អូនណាអញ្ចឹងគឺនៅពីក្រៅទៀតអញ្ចឹងអាចមើលនៅពីក្រៅតែនេះទាញមកមានអីទៅលះហើយដាក់ចេញពីគ្នាអញ្ចឹង
លុយទាំងពីរហ្នឹងអត់លហើយទេនៅធម្មតាទាំងអស់ឃើញបងប្អូនបាទអរគុណច្រើនសង្ឃឹមថាយល់ណាអរគុណបើមិនយល់អាច comment សួរពីក្រោមណា